ថាជនជាតិជប៉ុនក៏ប៉ុន្តែរឿងនេះយើងក៏គួរតែមានការស្រាវជ្រាវគ្នាអូប៉ាតាន់តាន់តោះតោះឡៃសំចាក់មកហើយសិពើដល់ទៅសលេងគាត់មកតោះចាំតិចតិចបងយើងចូលទៅមើលទាំងអស់គ្នាពួកឯងបងស្រីហ្នឹងគាត់បានប្តីជប៉ុនហើយនៅជប៉ុនហ្នឹងហ្នឹងហ្នឹងចាតែយកថារឿងរបស់គាត់ផ្ទាល់ទៅមុខកុំឲ្យជួយទាំងអស់គ្នាអំបញ្ញមិញនេះខ្ញុំបានទទួលព័ត៌មានអំពីមិត្តភ័ក្ដិរបស់ខ្ញុំអំពីជនជាតិជប៉ុនម្នាក់គាត់បានផុសនៅលើ Facebook ផេកតខ្លួនរបស់គាត់គាត់រស់នៅខ្មែរជនជាតិជប៉ុនហ្នឹងគាត់ឈ្មោះអាគីហិរ៉ូកាតូចានិយាយទៅបងប្អូនអាចចូលនៅក្នុង Facebook page គាត់បានចាំខ្ញុំដាក់ឲ្យចាអ្នកតាមដានរបស់គាត់គឺ48,000នាក់ page របស់គាត់ហើយគាត់គឺជាប្រធានឬក៏ថ្នាក់ដឹកនាំនៅក្នុងក្រុមបាល់ទាត់អង្គរ Tiger បងប្អូនស្គាល់គាត់ណាអ្នកខ្លះហើយជាស្គាល់ចាគាត់ផុសពីម្សិលមិញករណីមិត្តភ័ក្ដិរបស់គាត់ទៅស្រុកខ្មែររឿងនឹងក្តៅបងប្អូនតែពីម្សិលមិញខ្ញុំទៅតែនិយាយអំពីមូលហេតុអីដែលធ្វើឲ្យវិស័យទេសចរណ៍នៅស្រុកខ្មែរធ្លាក់ចុះបងប្អូនបានមើលវីដេអូខ្ញុំហើយនៅចាថ្ងៃនេះឥឡូវនឹងរឿងក្តៅទៀតរឿងក្តៅនឹងក្តៅតាំងពីម្សិលមិញព្រោះផុសគាត់គឺផុសពីម្សិលមិញដែរយើងអត់ខឹងគាត់ទេគាត់និយាយការពិតក៏ប៉ុន្តែគាត់សរសេរទាំងខ្មែរគាត់សរសេរទាំងភាសាអង់គ្លេសគាត់និយាយថាអញ្ចឹងមិត្តភ័ក្ដិរបស់ខ្ញុំម្នាក់បានទទួលវិក័យប័ត្រខ្លែងខ្លាយសម្រាប់ការទូទាត់វីសានៅអាកាសយានដ្ឋានភ្នំពេញខ្ញុំតែងតែប្រាប់មិត្តភ័ក្ដិរបស់ខ្ញុំថាប្រទេសកម្ពុជាជាប្រទេសមួយដ៏ស្រស់ស្អាតប៉ុន្តែវាពិតជាសោកស្ដាយណាស់ដែលមិត្តរបស់ខ្ញុំត្រូវឆ្លងកាត់បាត់ពិសោធន៍បែបនេះបើគេចង់បង្កើនវិស័យទេសចរណ៍រឿងបែបនេះគួរតែត្រូវបានកែលម្អឥឡូវនេះឥឡូវនេះចាហើយគាត់ភ្ជាប់រូបថតលុយសែនបើយើងឃើញជនជាតិថៃផុសស្ទើរថាបែបនេះយើងគិតថាជនជាតិថៃកំពុងតែមូលបង្កាច់ប្រទេសរបស់យើងដើម្បីធ្វើឲ្យភ្ញៀវទេសចរធ្លាក់ចុះប៉ុន្តែបងប្អូននេះគឺជនជាតិជប៉ុនហើយកំពុងតែរត់នៅប្រទេសកម្ពុជាបងប្អូនហើយមិត្តភ័ក្ដិគាត់គឺចូលប្រលានយន្តហោះធ្វើឯកសារបកគលលុយឲ្យទៅបុគ្គលិកខាងប្រលានយន្តហោះតើទួលលុយអាប់មកវិញបែរជាលុយសែនបងប្អូនថោកទៀតបាទថោកទៀតណាស់ហើយគេសរសេរតាំងភាសាខ្មែរតាំងភាសាអង់គ្លេសគេផុសជាផាប់លីកហ្នឹងបងប្អូនយើងអស់កែហើយចិត្តសាសមួយនេះចូលលក្ខណៈមិនមែនជាចិត្តសាសខ្លាំងខ្លោទៀតហើយបងប្អូននេះចូលអំពើនេះជាអំពើថោកទៀតមនុស្សទូទាំងសកលលោកគេអាចមើលបានណាបងប្អូនគាត់ផុសទាំងភាសាខ្មែរទាំងភាសាអង់គ្លេសហើយគាត់ផុសជាសាធារណៈអ្នកណាក៏អាចអានបានហេតុអីមិនធ្វើបែបហ្នឹងហេតុអីមិនធ្វើបែបហ្នឹងក្រខ្លាំងពេករហូតដល់ថ្នាក់ដូរលុយសែនឲ្យជន់បរទេសអីក៏ថោកទាបរបៀបនេះថោកទាបចង់និយាយជនជាតិយើងមិនមែនទាំងអស់ហ្នឹងបងប្អូនប៉ុន្តែឥឡូវហ្នឹងវាច្រើនអំពើថោកទាបយ៉ាងវាច្រើនបងប្អូនអីវាគ្រប់រឿងគ្រប់បែបគ្រប់សពគ្រប់យ៉ាងយើងក្រដល់ម្លឹងឯងពជាជនយើងក្ររហូតដល់បោកប្រាស់គេគ្រប់កន្លែងសុំឲ្យនៅប្រលានញ៉ឹងហោះបំពេញទូនាទីការងាររបស់ខ្លួនឯងក៏ត្រូវតែលួចដូរលុយដែរត្រូវតែឲ្យលុយញៀវទេសចូលជាលុយសែនដែរនោះហូចចិត្តហូចចិត្តមែនតើមកដឹងយីថាមិនយល់បងចំសាហាវណែអូយតើសំខាន់មានអសកូពីនៅហ្នឹងមកអឺចង់និយាយចេះអឺកប៉ិតព័ត៌មាននេះអានឹងសម្រាប់អារម្មណ៍ណាយើងមិនដឹងលក្ខណៈមិនឲ្យច្បាស់ពិតប្រកបតែក៏គួរតែឆែកឬក៏យ៉ាងម៉េចប្រិមិត្តបើសិនជាគាត់នៅខ្មែរស្រាប់ងាយស្រួលទេបាទហ្នឹងហើយបើសិនជាចង់មែនតែបង ABC ដែលយកធាត់បន្ទូលខ្លួនឯងផ្ទាល់ហ្មងពេលហ្នឹងសាលាចាំបានបងប្រុសអានឹងរឿងអ្នកលក់នៅក្រៅគេគាត់ទិញអីនៅសៀមរាបអានឹងអាប់លុយខ្លាំងៗឲ្យភ្ញៀវគាត់មានណា
អត់មានហើយនៅខ្មែរយើងមិនមានដែរបងខ្មែរដូចគ្នាគាត់តែមកគាត់តែលក់អីគេថាលក់តែម្បានប្រមាណនេះនៅផ្លូវត្រូវកាប់ស្រូវយើងនេះហ្នឹងឲ្យលុយខ្មែរខ្លាំងខ្លាយថាអូនអើយតែលក់បានខំអហើយសំខាន់អស់លុយគាត់ទៀតណាសំខាន់អស់លុយគាត់ទៀតអាប់ឲ្យគេទៀតហើយបានលុយខ្លាំងខ្លាយមករបស់ក៏យកទៅទៀតតោះតោះមកតៃបាត់ ABC ចូលរួមតែនេះមានតែក្រដាស100ទេហេតុអីបានថាអឺអាប់មកជាក្រដាស100ទេលុយខ្លាយក្រដាស់អើញ៉ាំមកដោយសារតាមិញហ្នឹងវាមិនមែនក្រដាសសែនទេតែគេដាក់ថាកូពីលុយសែនកូពីគេដាក់លុយសែនកូពីយើងអត់ដឹងថាម៉េចដែរបងតានេះក្រដាស50ហើយមានក្រដាស20ដុល្លារមួយទៀតហែតែក្រដាស20ដុល្លារនេះយើងមិនដឹងម៉េចទេបើតាក្រដាស50នេះគឺដាក់ថាលុយសែនកូពីចឹងមកអឺអូយណាបងប្អូនរបស់យើងតិចតួចតិចតួចតែគាត់ថាថ្នាក់លើគួរតែធ្វើរឿងនេះឲ្យលឿនចាតោះយើងជួយគ្នាប្រិមិត្តរបស់យើងហើយសម្រាប់ប្រទេសកម្ពុជាដល់គេហៅថារីយើងនិយាយពាក្យថាឥឡូវវាហោះពាក្យថាកំសត់ហើយប្រិមិត្តយើងក៏មកបានច្រើនតំបន់ទេសចរអីដែលលោកគ្រូអាចារ្យអេខំធ្វើខំធ្វើបែបលក្ខណៈមិនប្រម៉ូតនេះតាមអីផ្សេងផ្សេងទាំងអស់គ្នាបងប្អូនយើងនេះយើងមិនដេកទីមកថាក្រេឌីតមកទៅយើងពួកយើងចំណាយទាំងអស់គ្នាតែបន្តិចបន្តិចម្នាក់តាមអីដែលពួកយើងអាចជួបបានតែចំណុចតិចតួចតិចតួចហ្នឹងប្រិមិត្តដែលគេខ្លាចពួកកលុកមុនដែលយើងធ្លាប់និយាយហ្នឹងពេលហ្នឹងបងប្អូនអ្នកគាត់សាយសលេងផ្ទាល់ហ្មងប្រិមិត្តអាហ្នឹងរឿងលុយអាប់លុយខ្លាំងខ្លាយគាត់នៅសៀមរាបចាអាហ្នឹងជួយបរទេសហ่าហើយមួយទៀតតែលុយខ្លាំងខ្លាយតោគេកោគេហ្នឹងមិនអាហ្នឹងក៏កាត់ឡើយទៅលើជនបរទេសគ្នាគាត់ដឹងថាតវ៉ាមិនជួនកាមិនមែនតកែខនអត់មែនតកែសន្តាគេគេធ្វើឯណាសិពើគាត់ថាជួនកាអាចបុគ្គលិកក្រមនឹងច្រើដល់ថ្ងៃដែលគេកក់បានអីហានដល់លុយហើយដល់គេថ្ងៃទៅដេញថាថ្ងៃគេទៅគេថាអត់ទេបន្ទប់បែបហើយហើយរហូតដល់ប្រិមិត្តគាត់ថាអូនមែនទេគឺពួកនឹងគឺធ្វើចឹងទេដេញថ្លៃដេញថ្លៃចុះកាលពេលឆ្លងឆ្នាំមកមានមកកណ្ដោហ្នឹងហើយឃ្លីរទៅហើយលេងពួយហើយសិតតកសិលាឯងបានណាចឹងបងប្អូនតកគឺពីតកគឺបានហើយកក់ដាក់លុយទៅហើយហ្នឹងហើយដល់តែគ្នាទៅដល់អូវ៉ាលីចូលសន្តាគីហើយថាសុំទោសបងថាសុំទោសពេញហើយថាអានេះសងគេអត់មានឲ្យថ្លៃនេះថ្លៃមកមិនទេវាមិនមែនទេហើយគាត់ថាប្រហែលជាដោយសារតែមិនមែនតកែគេដឹងដោយសារតកែខ្លះគាត់ជាជនជាតិបរទេសចាអញ្ចឹងអាចជួនកាលបុគ្គលិកក្រមអត់ទេដែលធ្វើអញ្ចឹងឲ្យបងប្អូនឲ្យគ្នាទៅរើស្អីណាមិនងាយងាមអឺគ្នាអស់វ៉ាលីទៅដល់កន្លែងគេងហើយហ្នឹងកន្លែងហ្នឹងបងប្អូនតិចតួចតិចតួចយើងកុំលេងសើចប្រិមិត្តណាហើយបើសិនជានេះពាក្យថាកូពីបងប្អូនតាបើសិនជាលុយធម្មតាមើលក៏យើងនៅសបិចសបិលទេសបិចសបិលទេបងប្អូនតែតែមិនសូវចេះមើលដុល្លារទេសាលានិយាយត្រង់សូវចេះមើលទេអានឹងនិយាយតាមត្រង់ប្រិមិត្តបើយើងស្ទាបក៏អាចឲ្យស្ទាបអីណាអឺចេះស្ទាបហើយញៀនដល់ថ្នាក់គាត់ឲ្យច្រឡំប្រិមិត្តទៅបាត់ហើយនឹងអឺបើសិនជាតែខ្លះអ្នកគាត់និយាយថាចុះបែរយកមកភ្លាមមិនក៏មិនមើលតែខ្លះជួនកាលយើងຕົកចិត្តទៅបងប្អូនយើងមើលតែក្បាលលុយថាក្រដាស50និងក្រដាស70យើងយកមកបាត់ចុះក្នុងកប៉ាល់ម្ដងតែមិនមើលឃើញថាអឺលុយខ្លាំងខ្លាយហ្នឹងហើយចុងកន្លែងនេះជាព័ត៌មានខ្លះខ្លះដែលយើងបានលើកឡើងដើម្បីយើងចូលរួមទាំងអស់គ្នាប្រិមិត្តអើយពួកប្រទេសយើងកំពុងតែប្រកួតប្រជែងគ្នាពាក់ព័ន្ធជាមួយនឹងវិស័យទេសចរខ្លាំងមែនតើចង់ចង់ឲ្យមានការរួមចំណែកគ្នាពាក់ព័ន្ធជាមួយរឿងនេះកុំប្រដៅប្រដៅឬកុំធ្វើអីប្រដេផ្ដាសាឈ្មោះមួយជាគេហៅថាពាក្យចាំបារាំងពាក្យមួយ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 ទៅគេខ្លាចមែនតើឲ្យយើងទៅយកមកនិយាយរឿងតារាងស្អីគេមិញភេកណាយកទៅចុះថាប្រទេសយើងមួយណាស៊ីក្តីអាហ្នឹងក្តីអាចារកម្មអាចារកម្មគេហ្នឹងអឺគេតកម្មនោះមានកបិតមានរុកឈាមមានអីហ្នឹងបាទហើយក៏មានអ្នកចូលទៅខមមិនថាងាប់ហើយជួបភូមិមាប្រទេសមានសង្គ្រាមតែលេខ2វិញហើយខ្មែរដូចគ្មានអីទេតែមកតែលេខ1គេមកអញ្ចឹងអឺចិត្តតែអញ្ចឹងចឹងអីប្រិមិត្តរបស់យើងណោះតោះសុំសម្រាប់សិនហើយនៅក្នុងកម្មវិធីប្រិមិត្តបងប្អូនដែលគាត់ត្រូវការកម្មង់ទិញបាទនៅផលិតផលសុខភាព ABC ក្រុមមុខអាចតាក់ទៅមកបានបងប្អូនរបស់យើងណាជាពិសេសគឺ Fiber Fiber ABC គឺមានទូរទស្សន៍ជួយលេខសមាជិកពលកាសំណកាហ្វេសេះលោកអ្នកដែលគាត់មានបញ្ហាទូលេមួកប្របាក់នៅក្នុងការបន្ទោបងនោះគឺក៏ផ្លេច Fiber ABC ចឹងមកប្រាប់តម្លៃ20ដុល្លារពីប្រាប់40បងប្អូនយើងយកចាប់ពី2ប្រាប់ឡើងទៅយើងហ្វ្រីសេវាកម្មដឹកឲ្យបាទសម្រាប់ Fiber ABC បងប្អូនយើងណាបាទថ្ងៃចឹងបងប្អូនដែលគាត់ត្រូវការទិញតើទៅមកបានជួយមានសេវាកម្មនឹងជូនហើយបើស្វែងរកណាជលីបងប្អូនយើងដើម្បីជួយបង្រ្គប់វីតាមីន
សារធាតុចិញ្ចឹមដែលខ្វះនៅក្នុងរូបរាងកាយនិយាយទៅល្អសម្រាប់សុខភាពមែនតើពួកយើងជិះបង្គ្រប់គ្រាប់ជាមក្រហមលោកអ្នកដែលគាត់ខ្សោយគេងមិនសូវលក់ញ៉ាំបាយមិនសូវបានអីផ្សេងៗនឹងប្រិមិត្តបើយើងអាចញ៉ាំនៅ Spiro Naturally ABC ដើម្បីជួយបង្គ្រប់វីតាមីនសារធាតុចិញ្ចឹមដែលខ្វះនៅក្នុងរូបរាងកាយបានយ៉ាងល្អតែម្ដងប្រិមិត្តបើយើងណាបងប្អូនយើងជិះឈុតទៅ3ប្រអប់មាន30កញ្ចប់តូចតម្លៃ40ដុល្លារប្រិមិត្តមានសេវាកម្មនឹងជូនឲ្យមិនថាបងប្អូននៅភ្នំពេញឬក៏អ្នកដែលគាត់នៅខេត្តទេសម្រាប់ Spiro Naturally ABC រសជាតិឆ្ងាញ់ប្រិមិត្តបើយើងណាពួកយើងមានបន្ថែមនៅស្មៅផ្អែមនៅក្នុងហ្នឹងបាទអញ្ចឹងផ្អែមប្រិមិត្តបើយើងតែមិនជាស្ករដែលប៉ះពាល់ដល់សុខភាពទេអានឹងគ្រប់គ្រងជាតិស្ករទៀតប្រិមិត្តបើយើងណាបាទថ្ងៃអញ្ចឹងបងប្អូនអាចយកជាឈុតបានចំណេញ5ដុល្លារប្រិមិត្តមានសាប៊ូគាត់សាក់សាប៊ូដុនតាជាងលក់មកយូរហើយល្អមែនតើកំចាប់បាក់តេរីអាក្រក់រក្សាបាក់តេរីល្អដុសមុខដុសខ្លួនអីបានមកចាប់តែម្ដងប្រិមិត្តបើយើងហើយនៅសាប៊ូគាត់សាក់ជួយដល់ឫសគល់សាក់ហើយពាណិភាពស្កូវផងដែរបាទហើយនឹងថ្នាំទៅថ្មីគឺជួយដល់ឫសគល់អញ្ចាញថ្មីរបស់លោកអ្នកណាការពីការរលាកកាយនឹងពូធម្មជាតិប្រិមិត្តបើយើងណាថ្ងៃអញ្ចឹងបងប្អូនដែលគាត់ត្រូវការទិញជួយគ្រប់ត្រូវផងពួកយើងតែ2នាក់បងប្អូនសាវលេខមាន Telegram ទាំង Cool App តែមកផ្ទាល់ក៏បានដូចគ្នាដែរអត់ថាអីទេក៏មកវឹតវឹតដឹកឲ្យភ្លាមភ្លាមណាបាទលេខរបស់សិពៅតើតើមកលេខសិពៅ093 827 និង827បាទលេខសាលា010 499 ប្រិមិត្តបងយើងណា